សាលារាជធានីភ្នំពេញប្រកាសប័ណ្ណបម្រាមកัวចោនិងអនុញ្ញាតឲ្យបាក់អាជីវកម្មមួយចំនួនក្នុងតំបន់លឿងដោយចាប់ពីម៉ោង0ថ្ងៃទី22 no ខែឧសភាខាងម -right> ុខនេះ។អភិបាលរាជធានីភ្នំពេញឯកឧត្តមឃួងស្រេងបានចេញសេចក្តីសម្រេចប័ណ្ណបញ្ចប់បម្រាមកัวចោនិងការអនុញ្ញាតគោលការណ៍ពិសេសចំពោះអាជីវកម្មរដ្ឋានមួយចំនួនក្នុងតំបន់លឿងនៃភូមិសាស្រ្តរាជធានីភ្នំពេញដោយកិត្តចាប់ពីម៉ោង0ថ្ងៃទី22ខែឧសភាឆ្នាំ2021នេះតទៅ។ ប្រការមួយនៃសេចក្តីសម្រេចនេះក៏បានបញ្ជាក់យ៉ាងដូចនេះថាត្រូវបានបដិប្រជពំរាមកោចោនិងអនុញ្ញាតគូលការពិសេសចំពោះ activities រដ្ឋានមួយចំនួនក្នុងตำบลលឿងនៃភូមិសាស្រ្តរាជធានីភ្នំពេញដែលកើតចាប់ពី month 06ថ្ងៃទី22ឧសភាឆ្នាំ2021តទៅដោយខាងក្រោម ទ <ty arouchCalais> <tries> <tries> <hating and> <Wars> <tries> ី1បាត់បង់ចប់បំរាមកួចជោនៅក្នុងតំបន់លឿងដែលមុននេះបានហាមខ្វាត់ជាបន្តអសននៅរាល់ការធ្វើចរាចរណ៍និងរាល់សកម្មភាពការងារមុខរបរឬជីវកម្មនៅចន្លោះម៉ោង20ដល់ម៉ោង3ទី2 ក្រុមទីផ្សារភោជនីយដ្ឋានអាហារដ្ឋានតូបាហាຮ້ານកាហ្វេຮ້ານពេទ្យានិងជីវកម្មរដ្ឋាភិបាលផ្នែកអាហារពេទ្យាគ្រប់ប្រភេទអាចดำเนินការជីវកម្មជាប្រកដីនិងអាចទទួលអាទិទេជនឲ្យចូលមកទទួលទានក្នុងបរិវេណជីវកម្មរដ្ឋាភិបាលឡើងវិញទី3បတ်បញ្ចប់ផ្នែកការលក់គ្រឿងស្រវឹងគ្រប់ប្រភេទក្នុងមូលដ្ឋានរាជធានីភ្នំពេញ រ <cin> ដ <and true> ្ឋបាលរាជធានីភ្នំពេញបានមកថែមទៀតថាសកម្មភាពការងារមុខរបរក្នុងជីវកម្មដែលបានអនុញ្ញាតឲ្យបានដំណើរការដោយក្នុងប្រការមួយនៃសេចក្តីសម្រេចនេះត្រូវបានអនុវត្តវិធានការសុវត្ថិភាពផ្នែកសុខាភិបាលហើយបានមើងមាត់ជាអត្តកតបកិច្ចពាក់ម៉ាស់កតបកិច្ចរសារគម្លាតសុវត្ថិភាពការធ្វើអនាម័យដើម្បីសម្ឡប់មេរោគការ wash កម្ដៅការ scan QR code និងត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាល ជាពិសេសត្រូវប្រកាសភ្ជាប់ជនិតនៅវិធានការ3កាពីននិង3កុំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា